បាទសូមជម្រាបសួរបាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅមុននេះបន្តិចនៅវេលាម៉ោង2រសៀលបាទថ្ងៃទី13បាទខែធ្នូបាទឆ្នាំ2021បាទស្ថិតនៅនឹងរមងមូលស្ពានប្រែកសំរោងសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរថយន្តកុងតឺន័រមួយគ្រឿងបើកសុកសុកក៏បាននឹងកន្លាប់បាទផ្អៀងផ្កាជើងនៅត្រង់ចំណុចរមងមូលស្ពានប្រែកសំរោងសង្កាត់ប្រែកថ្មីបាទប្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ហើយសូមបញ្ជាក់ហេតុការណ៍ហ្នឹងគឺសំណាងមែនទែនគឺមិនមានមនុស្សរងរបួសទេបាទគ្រាន់តែរកការខូចខាតនៅរថយន្តកុងតឺន័របាទទូកុងតឺន័រមួយគ្រឿងរកការខូចខាតយ៉ាងដំណំបាទហើយឥឡូវកំពុងតែរងចាំរថយន្តធ្វើការស្ទូចរថយន្តនេះបាទទូកុងតឺន័រហ្នឹងយកទៅជួសជុលឲ្យខ្លួនឯងហើយសូមបញ្ជាក់ករណីនេះគឺមិនមានមនុស្សរងរបួសទេបាទគ្រាន់តែរងការខូចខាតនៅទូកុងតឺន័រមួយគ្រឿងនេះរងការខូចខាតយ៉ាងដំណំបាទហើយទីតាំងសូមបញ្ជាក់នៅត្រង់នឹងម្ដុំរមងមូលបាទស្ពានប្រែកសំរោងបាទសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទហើយយើងឃើញស្ថានភាពជាក់ស្ដែងគឺថារថយន្តនេះគឺផ្អៀងផ្កាជើងតែម្ដងបាទត្រង់ចំណុចរមងមូលបាទស្ពានប្រែកសំរោងហើយនោះក្បាលបាទក្បាលកុងតឺន័រនោះបាទរថយន្តកុងតឺន័រនោះហើយទូបាទនៅកន្លែងនេះបាទមិនដឹងជាបើកមិនខ្ចសុកសុកហ្នឹងក៏កន្លាប់បាទដាច់ទូកន្លាប់ហើយសំណាងហើយបើសិនជាមានមនុស្សរងនៅក្បែរក្បែរហ្នឹងធ្វើដំណើរក្បែរក្បែរហ្នឹងបើសិនជាទូនសកត់ទៅអាចគ្រោះថ្នាក់ដល់មនុស្សដែរបាទអញ្ចឹងគេសំណាងមែនទែនបាទដែលក្រុមការងារ Post News កំពុងតែធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចបាទទីតាំងត្រង់ចំណុចស្ពានព្រៃសំរោងមកសង្កាត់ព្រៃថ្មីបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទហើយរថយន្តនេះគឺបាទគាត់ដឹកសម្ភារៈបើណាយកដឹកទៅសម្ភារៈអីទេបាទឥឡូវក្លាប់ផ្អៀងផ្កាជើងបាត់ទៅហើយបាទមួយទៀតហើយបាទមួយទៀតហើយបងបាទមួយទៀតហើយបាទត្រង់ចំណុចបាទរមងមូលស្ពានបាទប្រែកសំរោងបាទសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញភ្នំពេញហើយក្រុមការងារយើងក៏មិនមានប្រភពណាបញ្ជាក់ពីខាងតកង់រថយន្តបាទបងតកង់រថយន្តមែនបងបងតកង់រថយន្តមែនអត់ទេអត់ទេមែនទេចាំមិនដឹងមុខលហេតអីបងអត់ដឹងអត់ដឹងមុខលហេតអីទេបើគាត់អត់ត្រង់ចំវិញអានោះទូអានោះឡានហ្នឹងបើគាត់បាច់ហ្នឹងទឹកក្លាប់អូតែមានមនុស្សរងរបួសទេបងអត់ទេអត់ទេចុះសំណាងទេណាបាទបាទមកអត់ជឿទេបងប្រិមត្តជនមកគឺសំណាងថាសំណាង1000ដងគឺករណីខាងលើនេះគឺមិនមានមនុស្សរងរបួសទេបាទគ្រាន់តែរងការខូចខាតនៅបាទសម្ភារៈមួយចំនួនបាទហើយឯក្បាលនោះបាទក្បាលកុងតឺន័រនោះបាទនេះទូបាទទូបាទក្លាប់ហើយបើសិនជាមានមនុស្សជិះក្បែរក្បែរហ្នឹងបើសិនជាទូនឹងបាទធ្លាក់ទៅសង្កត់មនុស្សទៅអាចគ្រោះថ្នាក់ដល់មនុស្សដែរបាទថាសំណាង1000ដងបាទហើយទីតាំងសូមបញ្ជាក់គឺនៅត្រង់ចំណុចរមងមូលបាទស្ពានប្រែកសំរោងបាទសង្កាត់ព្រៃថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយតាមប្រភពព័ត៌មានទទួលបានគឺការកំពុងតែរងចាំរថយន្តស្ទូចបាទដើម្បីស្ទូចរថយន្តនឹងយកទៅជួសជុលដល់ខ្លួនឯងបាទហើយក្បាលនោះបាទក្បាលទូបាទក្បាលកុងតឺន័រខាងនោះបាទបាទរថយន្តនៅខាងនោះបាទហើយទូបាទទូនៅខាងនេះបាទបាទសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានម្នាក់មួយដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចបាទរមងមូលបាទស្ពានប្រែកសំរោងបាទសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅបរិយាជនីភ្នំពេញបាទគេថាសំណាង1000ដងហើយបាទគឺអត់មានមនុស្សរងរបួសទេបាទគ្រាន់តែរងការខូចខាតនៅបាទទូកុងតឺន័របាទហើយបើសិនជាមានមនុស្សជិះក្បែរហ្នឹងមិនដឹងជាគ្រោះថ្នាក់ប៉ុណ្ណាទេបាទបងឲ្យបងសុំផ្លង់បាទសូមមកជួយ share បន្តផងបាទទៅបាទឥឡូវកំពុងតែរងចាំរថយន្តស្ទូចបាទដើម្បីស្ទូចបាទទូកុងតឺន័រនេះយកទៅជួសជុលលើខ្លួនឯងបាទហើយរថយន្តរបស់គាត់នៅខាងនោះបាទក្បាលហើយនេះកតុយបាទកតុយទូធ្លាក់បាទហើយបើសិនតែមានមនុស្សជិះក្បែរហ្នឹងបើសិនជាធ្លាក់មកសង្កត់ចឹងអាចគ្រោះថ្នាក់ដែរបាទអានេះសំណាងមែនទែនបាទហើយទីតាំងគឺត្រង់ចំណុចបាទរមងមូលស្ពានប្រែកសំរោងបាទសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់នៅវេលាម៉ោង2រសៀលបាទថ្ងៃទី13ខែធ្នូឆ្នាំ2021បាទបាទអញ្ចឹងសូមផ្ដាំផ្ញើជាសារឯសារទៀតបាទដល់បងប្អូនប្រជាជនទាំងអស់បាទពេលដែលបើកបងនឹងសូមបង្កើនការចូលរួមបាទគោរពបច្ចារាចរទាំងអស់គ្នាបាទឲ្យបើកស្រវឹងបាទសូមកបាក់បងបាទនេះទៅបាទជាទស្សនវិជ្ជាបាទរួមតែមូលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ត្រង់ចំណុចស្ពានប្រែកសំរោងបាទសង្កាត់ប្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញ
ឥឡូវយើងទៅផ្ដិតរូបភាពបាទផ្ដិតរូបភាពបាទរថយន្តនេះបាទរថយន្តនេះគឺថានៅនេះបាទដាច់នៅចង់ទៅត្រង់ចំណុចនេះបាទនេះដែលពាក់ផ្លាកលេខបាទភ្នំពេញបាទភ្នំពេញបាទ 33 បាទឡៅទូកងកណើគឺនៅកដាលបាទខ្នល់ឡើយទេបាទត្រង់ចំណុចត្រង់ចំណុចរមូមូលបាទស្ពានផ្លេចស្មៅនេះតែម្ដងបាទហើយសំណាងហ្នឹងបាទសំណាងមែនតើបាទហើយនេះរត់ទៅរបស់គាត់នេះនៅក្បែរកដាលផ្លូវនេះនៅឡើយទេបាទបាទសូមមកជួយសែដើម្បីចែករំលែកព័ត៌មានអ្នកមួយដែលក្រុងការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចបាទស្ពានបាទផ្លេចស្មៅបាទសង្កាត់ផ្លេចថ្មីបាទខណ្ឌច្បាប់អំពើរាជធានីភ្នំពេញបាទសំណាងសំណាង 1,000,000 នៅត្រង់ចំណុចបាទស្ពានព្រៃសំអោងបាទសង្កាត់ព្រៃថ្មីបាទខណ្ឌច្បារអំពើបាទរាជធានីភ្នំពេញបាទអញ្ចឹងសូមផ្ដាំផ្ញើជាសារសាទេបាទដល់បងប្អូនពជាវត្តទាំងអស់បាទពេលដែលបើកបងសូមបង្កើនការចូលរួមបាទគោរពគាត់ចរាចរណ៍ទាំងអស់គ្នាហើយបើស្រវឹងបាទសូមក៏បើកបបាទហើយគណៈពេលនេះតាមប្រភពវត្តមានមានតួបានពីរបាទពជាវត្តខ្លាំងខ្លាំងថាអរិយរថយន្តកងតំណើកំពុងតែរងចាំរថយន្តស្ទូចបាទដើម្បីធ្វើការស្ទូចរថយន្តនេះបាទយកទៅជ
ដើម្បីចែករំលែកព័ត៌មានមួយមួយដែលក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចបាទស្ពានប្រេចសំរោងបាទសង្កាត់ប្រេចថ្មីបាទខណ្ឌច្បាប់អំពើរាជធានីភ្នំពេញបាទសំណាងហើយគឺមានមនុស្សរងរបួយទេបាទគ្រាន់តែរកការខូចខាតនៅទូកងរណារបស់គាត់ហ្នឹងគឺថារងការខូចខាតបាទយ៉ាងដំណំបាទឥឡូវកំពុងតែរងចាំបាទរថយន្តស្ទូចយកបាទដើម្បីស្ទូចបាទទូកងរណារយកទៅជួសជុលខ្លួនឯងបាទ ហើយយើងក៏មិនទាន់នឹងមូលហេតុដែលបានច្បាស់ទេតាមប្រភពបឋមទទួលបានពីបងប្អូនរដ្ឋដែលនៅកន្លែងកើតហេតុក៏បានបញ្ជាក់ថាឃើញរថយន្តហ្នឹងកំពុងតែបើកសុកសុកបើកសុកសោស្រាប់តែបាទទូហ្នឹងក៏លាប់បាទទូកងរណារក៏ទុយក្រោយហ្នឹងក៏លាប់បាទក៏លាប់ហើយក៏គេថាមិនមាននូវអ្វីជិះក្បែរហ្នឹងដែរពេលកើតហេតុហ្នឹងបាទបើសិនជាមានមនុស្សបាទជិះក្បែរហ្នឹងបើទូហ្នឹងក៏លាប់សកត់អញ្ចឹងទម្ងន់ទូហ្នឹងធ្ងន់ណាស់បាទ
stuj rot yon ni hai ba ba sou ma chuoy xe ba to pho ba ba toi ba lai rot yon stuj ma dal hai ni ba ni rot yon stuj ma dal hai ni ba ba an ka thvei hai ba ban bong nang chi ka thvei hai muoy dai ba chang ba tha ba san chi karanei nang ba san chi mien bachea borot ru ba chi kbae kbae nang hai ba san chi kalap chang tau phieng chang tau hai sthanapheap tu robos kot tha tha tu kong ner mun ta thngon nak trop tau nai ba ai ba kalap ko ai sakot tau aich khru thnak do manu do ai dai an chi ka phai phai robos kot muoy dai ba ba lai khoi rot yon stuj ma hai ba mtik tiet nang ka stuj ba rot yon ni lau hai ba sou ma chuoy share dambei chai dablei poramem neak muoy dai krong ka ngia a post new kompong thoe ka phsai ptoal trong chomnoch ba spien ba preik samraung sangkat phai thmey ba khan chba ampau ri chim peing ba rueng ai pro ba rueng karanei khruh nak chra cho bong ba rot yon tu kong tane me kreuk baok sok sok ko kalap phieng ba phnga chueng tae mdong patae sou ma cheak hat ka nang keu me mien manuh rong rabuoy te ba thai tan na bong nou trong chomnoch ni ke hau tha chomnoch spien preik samraung ba sangkat phai thmey ba khan chba ampau ba ri thini phnom peing ba dai krong ka ngia post new kompong thoe ka phsai ptoal ហើយយើងក៏លេចមើលស្ថានភាពចរាចរណ៍គឺមានការកកស្ទះទេត្រង់ចំណុចស្ពានផ្លៃត្មោងហ្នឹងឃើញថាបងប្អូនប្រជារដ្ឋហ្នឹងគឺថាធ្វើដំណើរចរាចរណ៍ហ្នឹងដូចសពដងអញ្ចឹងបាទគឺអត់កកស្ទះទេបាទយើងសង្កេតឃើញថារថយន្តស្ទូចក៏បានមកដល់តាំងខាងលើដែរបន្តិចទៀតនឹងការស្ទូចរថយន្តកុងតឺន័រនេះយកទៅជួសជុលឲ្យខ្លួនឯងហើយក៏បន្តពណ៌ដល់ទ្រព្យសម្បត្តិសាធារណៈដែរបាទបាទចំណាយពេលកលាប់ហ្នឹងគឺថាក្បាលបាទនោះរថយន្តកុងតឺន័រហ្នឹងបាទនៅខាងនោះបាទនៅចងាយនោះហើយទូនៅខាងនេះវិញបាទទូនៅខាងនេះវិញបាទបានឡាននេះឡានទូទៅកណ្ដាលដឹកតំណែងបណ្ដាយើងមិនដឹងថាដឹកតំណែងយីទេឃើញថាខ្ចប់តាំងខៀវបាទបណ្ដាមិនដឹងថាតំណែងយីគេបាទហើយទីតាំងគឺទៅត្រង់ចំណុចបាទរង្វង់មូលស្ពានព្រែកសំរោងបាទសង្កាត់ព្រែកថ្មីបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញនៅលពលាម៉ោង2:00រសៀលថ្ងៃទី13
ខ្ញុំសូមជម្រាបសួរដល់បងប្អូនប្រជាជនទាំងអស់ថាបាទពេលដែលបើកបរនឹងសូមបើកការចូលរួមបាទគោរពសក្ការៈចោទទាំងអស់គ្នាបាទឲ្យបើកស្រវឹងបាទសូមក៏បើកបរ បាទឥឡូវឃើញរថយន្តស្ទូចក៏បានដល់ទីតាំងខាងលើហើយបាទបន្តិចទៀតនឹងធ្វើការស្ទូចរថយន្តនេះឥឡូវហើយបាទដើម្បីយកទៅជួសជុលលើខ្លួនឯងហើយយើងឃើញកលេសទៅមើលស្ថានភាពចរាចរណ៍ដល់ត្រង់ចំណុចស្ពានស្រីសំរោងមិញគឺថាមិនមានការស្កកស្ទះទេគឺថាបងប្អូនប្រជាពលរដ្ឋនឹងធ្វើដំណើរដោយរលូនបាទរលូនបាទហើយក្រុមការងារយើងក៏មានមានប្រភពណាបច្ចៈពីខាងតកង់រថយន្តកង់ក្រណាត់បានទេថាមូលហេតុអ្វីបានជាគាត់បើកបដត្រង់ចំណុចទីតាំង
bây giờ mình đang thay là bốt cái lưới đi mua dạng na thế và xa trong càng người dân còn mình một phút mà chạy pi khang tập công rồi chân bán thế bà ba sô mà chui xe và to phong bà hãy lấy dương cái lấy mới tới bà rồi chân stu nó có bòn bà đó thì tăng cả hai thằng lưới đấy bà bật tay tiết nâng thôi cá stu rồi chân đi bà đâm bay dục từ chua chua luôn này bà bạn chẳng sống phần nhà chỉ xa xa thế bà đòi bóng ôn bà và chỉ gọi tặng ơ bà bê lại bác bóng bà xô bà cao ca chô rút mà ơ cổ rút ra cho tặng ơ khả hãy bà sẵn văng bà sớm có bạc bò hãy tí tăng đi trang chậm nói xuyên phải xâm rào bà sẵn cắt phải thêm mấy bà khăn cho bà mới bà rít thì nhìn bình bà ba xô mà chui xe và to phong tôi chứ bà xô chui xe và to phong bà ba dương cửa lấy mới tới sân than đập phiếp bà trả ra cho cứ miên ca có xe thế bà mà trăng chụp nói và viên phải máu bà sẵn cắt phải mây bà khăn cho bà mới bà đi thì nhìn bình ba xôm chui xe và tóng thế mà tôi xôm chui xe phóng à bà premet tôi được chân mà à cái nãy phải đi bà công ca nghe bà post new bà có show mà bật chập ca like từ phần đấy bà po là miền làm ất công ca nghe riêng nhóm đừng thưa ca update nơi website post new bà media bà thay thì bà show mà cuốn mà show chụp bìa